ពេលដែលយើងពិបាកចិត្តត្រូវយកធម៌មកគិតនីតិសំខាន់របស់ធម៌មានពីរយ៉ាងទី1គឺធ្វើឲ្យយើងបាត់ពិបាកចិត្តហើយនឹងទី2ធ្វើឲ្យយើងសប្បាយចិត្តឬមានសេចក្តីសុខនឹងឯងដូច្នេះបានជាយើងមិនអាចខ្វះធម៌បានទេត្រូវគិតដល់ធម៌ត្រូវមានធម៌នៅក្នុងខ្លួនត្រូវពិចារណាធម៌ត្រូវស្គាល់ច្បាស់ពីធម៌ធម៌របស់ព្រះពុទ្ធទោះបីជាមានច្រើនក៏ពិតមែនក៏ប៉ុន្តែអត់ផុតពីធម៌3យ៉ាងទេទី1គឺនិយាយអំពីរឿងទុក្ខគេហៅថាទុក្ខខាងណាមានជីវិតគឺមានទុក្ខមានទុក្ខណាទុក្ខគ្រប់ប្រភេទណាអត់លុយចាយទុក្ខ1ធ្វើការពិបាកទុក្ខ2ខ្ជិលគិតមានបញ្ហាក្នុងជីវិតទុក្ខ3ទុក្ខច្រើនបែបច្រើនយ៉ាងណាច្រើនបែបណាស់ទុក្ខតាំងពីកើតរហូតដល់ស្លាប់ជីវិតហ្នឹងគឺមានតែទុក្ខជីវិតទុក្ខហើយទុក្ខចុងក្រោយគឺស្លាប់ទាំងអស់គ្នាទាំងញោមទាំងអាត្មាហ្នឹងគឺតៃឡែវទាំងអស់គ្នានឹងឯងអត់មានអ្នកណាមួយរត់រួចទេនេះអានេះគឺធម៌ព្រះអង្គឲ្យយើងស្គាល់ទី1គឺមនុស្សសត្វមានទុក្ខទី2គឺមិនទៀងគ្រប់យ៉ាងគឺមិនទៀងជួបគូនឹងព្រាត់រស់នៅក៏មិនដឹងថ្ងៃណាស្លាប់ថ្ងៃណារស់យើងអត់ដឹងទោះបីជាយើងចង់រស់រហូតតែចុងក្រោយយើងនៅតែស្លាប់នេះមិនទៀងអញ្ចឹងទី3គឺអនត្តាមិនមែនជារបស់យើងមិនអាចបង្កប់បញ្ជាបានយើងមិនអាចបញ្ជាអ្វីបានទាំងអស់នៅក្នុងលោកនេះកំថានឡើយអ្នកដទៃកូនចៅប្រុសស្រីសូម្បីតែខ្លួនយើងជួនកាលយើងមិនអាចបង្កប់បញ្ជាខ្លួនឯងបានទៅទៀតដូច្នេះហើយគឺធម៌ព្រះអង្គវានៅក្នុងហ្នឹងហើយយើងយកមកពិចារណាហ្នឹងពេលដែលយើងពិចារណាធម៌ទៅគឺឈ្មោះថាយើងបានផេបធម៌ហើយធ្វើឲ្យយើងហ្នឹងបានសេចក្តីសុខតាធម្មៈបៃតិសុខាងសេតិអ្នកផេបធម៌តែងដេកសប្បាយធម្មបៃតិសុខាងសេតិវិបស្សនេនចេតវិបស្សនេនចេតសាអ្នកបុគ្គលដែលមានចិត្តថ្លាស្អាតផឹកនៅធម៌តែងដេកជាសុខអរិយបវេទិទេធម្មេសតិរមតិបណ្ឌិតោបណ្ឌិតទាំងឡាយតែងត្រេកអរនៅក្នុងធម៌ដែលព្រះអរិយបានប្រកាសហើយនៅក្នុងរឿងទី4នេះគឺនិយាយអំពីរឿងរបស់កបិនថែឬក៏មហាកបិណៈព្រះមហាកបិនថែនេះជាព្រះរាជាមួយព្រះអង្គសោយរាជសម្បត្តិនៅក្នុងទីក្រុងកុក្កដនគរហើយមានបរិវារមានអាមាត្យដែលរាប់អានគ្នាឬក៏ស្ម័គ្រស្មោះស្រឡាញ់ដោយបងប្អូនកើតថ្ងៃជាមួយគ្នាឯងគឺ1000នាក់ហើយអាមាត្យទាំងអស់ហ្នឹងក៏មានគ្រួសារ1000គ្រួសារថែមទៅទៀតមានប្រពន្ធសុទ្ធតែជាមានបនមានបារមីបានកសាងអធិការរគុណណាមានបញ្ញរិទ្ធបញ្ញានុភាពមានបនច្រើនបានកសាងតាំងពីសម័យព្រះពុទ្ធបទុមុត្តរៈទៅកើតក្នុងឋានសួគ៌នឹងមនុស្សលោករហូតមកដល់សម័យថ្ងៃមួយនឹងបានកើតទៅជាតកែរោងចក្រនៅក្នុងក្រុងពារាណសីទាំង1000ត្រកូលកើតនៅកន្លែងហ្នឹងកាលហ្នឹងមានព្រះបច្ចេកពុទ្ធ1000រូបព្រះបច្ចេកពុទ្ធលោកនៅក្នុងព្រៃលោកនៅព្រៃហែមពៀនហ្នឹងគឺណាលោកនៅ8ខែដល់ពេល4ខែវាខែភ្លៀងធ្លាក់មិនអាចនៅក្នុងព្រៃបានទេអញ្ចឹងលោកនាំគ្រាមកពីព្រៃហែមពៀនហ្នឹងឯងមិននៅក្នុងភូមិកំពុងតែស្វែងរកញាតិញោមឲ្យជួយធ្វើទីស្នាក់ទីអាស្រ័យនៅហើយបញ្ជូនព្រះបច្ចេកពុទ្ធ8រូបឲ្យទៅក្នុងភូមិទៅក្នុងព្រះនគរពារាណសីហ្នឹងព្រះរាជាបានឃើញភិក្ខុទាំង8រូបនឹងឯងក៏សាកសួរថាព្រះអង្គមកធ្វើអីព្រះបច្ចេកពុទ្ធថាអាត្មាត្រូវការជាងកសាងសម្រាប់ធ្វើជាសាលាធ្វើជាកុដិដើម្បីនៅក្នុងរយៈកាល4ខែរដូវភ្លៀងវាមាន4ខែរដូវភ្លៀងធ្លាក់ថ្ងៃនោះគឺជាថ្ងៃដែលហៅថាច្រត់ព្រះនង្គ័លព្រះរាជាកំពុងតែច្រត់ព្រះនង្គ័លមហោស្រពធ្វើ3ថ្ងៃអញ្ចឹងព្រះរាជាបានក្រាបទូលដល់ព្រះបច្ចេកពុទ្ធថាអូខ្ញុំព្រះអង្គរវល់ឥឡូវអត់ទាន់ទំនេរទេរវល់ធ្វើច្រត់ព្រះនង្គ័ល
ចាំថ្ងៃស្អែកចាំខ្ញុំកណានិមន្តឲ្យចាត់ការងារនឹងប្រគិនអញ្ចឹងព្រះបច្ចេកពុទ្ធក៏បានទៅភូមិផ្សេងដើរនៅក្នុងផ្សារនឹងឯង8អង្គក្នុងកាលនោះមាន ស្ត្រីម្នាក់ស្ត្រីនឹងឯងបានឃើញព្រះបច្ចេកពុទ្ធក៏បានសាកសួរទៅថាទៅណាមកណាអាត្មាកំពុងតែដើររកជាងកសាងរកសម្ភារៈកសាងដើម្បីនៅអរិយកាល4ខែហើយនាងស្ត្រីនឹងឯងក៏បានសួរថាចុះព្រះអង្គមានប្រមាណអាត្មាច្រើនណាស់មានប្រមាណអង្គ1000អង្គមាន1000អង្គប្រគុណម្ចាស់1000អង្គខ្ញុំបករណានឹងនៅក្នុងភូមិនឹងណាភូមិកាត់ដេរហ្នឹងក៏មានចំនួន1000គ្រួសារដែរអញ្ចឹងខ្ញុំបករណាបវរណាទៅណាក្នុងភាសានេះគឺប្រគុណម្ចាស់គ្រប់ព្រះអង្គមកនៅកន្លែងខ្ញុំកណាចោះចាំខ្ញុំកណាឲ្យគេកសាងគាត់កសាងទីនៅកដាលថ្ងៃទីនៅកដាលយប់ពីទីចង្ក្រមសម្រាប់ចម្រើនមេត្តាភាវនាយ៉ាងព្រះបច្ចេកពុទ្ធនឹងឯងក៏បានចូលទៅក្នុងភូមិកាត់ដេរនឹងទៅ1000គ្រួសារហ្នឹងក៏បាននៅទីនឹងអស់3ខែដល់ពេលចេញភាសាហើយពួកគ្រួសារទាំង1000គ្រួសារនឹងឯងក៏បានប្រគិនសម្ពុតចំណាំភាសាដល់ព្រះបច្ចេកពុទ្ធប៉ុន្តែនាងដែលជាប្រធានណាដែលជាប្រធាននៃជាងកាត់ដេរហ្នឹងនាងប្រពន្ធជាភរិយាហ្នឹងក៏បានប្រគិននៅផ្កាលនងដាក់ពីលើជីវរនឹងឯងដើម្បីប្រគិនណាមួយប្រអប់បូជាដល់ព្រះបច្ចេកពុទ្ធហើយបានបួងសួងថាកើតឡើងជាតិណាសូមឲ្យខ្ញុំព្រះអង្គនេះឯងមានសម្បល់ដោយផ្កាននងមានសម្បល់ភ្លឺដោយផ្កាននងអញ្ចឹងសម្បល់ខៀវលឿងអញ្ចឹងខៀវលឿងដូចជាងអាត្មាអញ្ចឹងអានេះគឺជាងផ្ការនងនេះផ្ការនងផ្ការនងពណ៌អញ្ចឹងដល់ពេលបានធ្វើបញ្ញកម្មកាលនោះទៅក៏ស្លាប់អស់ទៅហើយបានទៅកើតនៅក្នុងទេវលោកមនុស្សលោករហូតមកដល់សម័យនៃសាសនាព្រះសម្មាសម្ពុទ្ធទ្រង់ប្រនាមកាសបៈណាបានចុះមកកើតនៅក្នុងក្រុងពារាណសីនឹងទៀតហើយបានមកជាប្តីជាប្រពន្ធនឹងគ្នាទាំង1000គ្រួសារនឹងឯងប្រធានជាងកាត់ដេរនឹងក៏បានទៅកើតនៅក្នុងប្រធានកដុំ2អ្នករ៉ូស៊ីនឹងឯងទៅនាងភរិយានឹងក៏បានកើតនៅក្នុងប្រធានរបស់កដុំ2អ្នករ៉ូស៊ីទាំងអស់គ្នាទៅក៏បានគ្នាជាប្តីប្រពន្ធទាំង1000គ្រួសារនឹងទៅសម័យថ្ងៃមួយគេនាំគ្នាទៅស្ដាប់ធម៌នៅក្នុងវត្តដល់ពេលទៅភ្លៀងធ្លាក់ខ្លាំងតែហ្មងភ្លៀងធ្លាក់ខ្លាំងភ្លៀងធ្លាក់ខ្លាំងគេញាតិញោមគេទៅគេមានបងប្អូនជាប្រសង់នឹងឯងជាសាមណេរនៅក្នុងវត្តគេឲ្យបងប្អូនគេចូលទៅក្នុងកត់អស់ទៅឯង1000គ្រួសារនឹងទៅអត់ដែលស្គាល់លោកផងអញ្ចឹងនៅកណ្ដាលភ្លៀងហ្នឹងទឹកភ្លៀងអស់ទៅហើយនាំគ្នាគិតណាមើលយើងទាំង1000គ្រួសារឃើញទេបាទមានឃើញអីប្លែកទេណាមើលគេមានបងប្អូនជាលោកជានេនគេនាំគ្នាចូលបន្ទប់ចូលកត់គេអស់ហើយយើង1000គ្រួសារនេះគិតធ្វើម៉េចក៏បានរែងគៀសគ្នាកសាងសាលា1000ខ្នងសាលាហ្នឹង1000ខ្នងសាលាធំហ្មងនៅក្នុងវត្តហ្នឹងហើយបាននិមន្តព្រះភិក្ខុសង្ឃ20000អង្គដើម្បីប្រគេនសាលានឹងផងដើម្បីបានថ្វាយទានថ្វាយសម្ពុទ្ធជីវរដល់ព្រះមហាកាសបៈព្រះសម្មាសម្ពុទ្ធព្រះកាសបៈសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះកាសបៈដែលមានពភាកហ្នឹងហើយប្រគេនហ្នឹងនាងចាំទៀតសូមឲ្យខ្ញុំនាងខ្ញុំនឹងឯងណាមានសម្បល់ពណ៌លឿងណាហើយសូមឲ្យមានឈ្មោះអាណោជាហ្នឹងរហូតអាណោជាហ្នឹងគឺប្រែថាននងនឹងឯងផ្លែននងអាណោជាអន្តោលពីនឹងទៅកើតនៅក្នុងឋានសួគ៌អស់រយៈកាលមួយពុទ្ធធនដគឺចន្លោះមួយពុទ្ធព្រះពុទ្ធមួយព្រះអង្គរហូតមកដល់ព្រះពុទ្ធជាម្ចាស់ព្រះអង្គនៃយើងនេះបានត្រាស់ដឹងហើយក៏បានចុះពីឋានសួគ៌នឹងមកវិញប្តីនោះបានទៅកើតនៅក្នុងក្រុងកុក្កដនគរប្រពន្ធនោះបានកើតនៅក្នុងក្រុងសាកលនគរ
ប្រទេសមត្តរដ្ឋប្រទេសមត្តរដ្ឋក្នុងហ្នឹងហើយប្រពន្ធប្តីទាំង1000គ្រួសារហ្នឹងក៏បានគ្នាជាព្រះរាជាអគ្គមហេសីជាសេនាអាមាត្យទាំងអស់គ្នានឹងទៀតព្រះរាជានឹងឯងហេតុតែមាននិស័យធ្លាប់ធ្វើបន់មកច្រើនហើយក៏ឲ្យនាំសារទៅកាន់គ្រប់ទិសទាំង4នឹងឯងព្រះអង្គមានហៅថាមានយានជំនិះលឿនណាជំនិះលឿននោះមានយានជំនិះដំរីយានជំនិះសេះយានជំនិះរទេះរថរាជរដ្ឋផ្សេងនឹងឯងច្រើនប៉ុន្តែព្រះរាជានឹងមានយានជំនិះលឿនហ្នឹងគឺ5គេហៅថាឈ្មោះថាពលៈ1ពលិហណៈ1ពផៈ1ពផាហណៈ1ហើយនឹងសុបតៈមាន5ព្រះបាទកបិណៈនឹងឯងបានបញ្ជូនព័ត៌មានដើម្បីឲ្យដឹងថាមានព័ត៌មានណាដែលល្អឬទេព្រោះព្រះអង្គចង់ដឹងអំពីរឿងព្រះពុទ្ធសាសនាសម័យថ្ងៃមួយព្រះអង្គជាមួយនឹងរាជអាមាត្យ1000នាក់នឹងឯងបានទៅលេងក្នុងសួនច្បារក្រៅព្រះនគរស្រាប់តែបានឃើញពួកអ្នកលក់ដូរលក់ទំនិញណាឥណ្ឌាជួយចិត្តលក់ទំនិញណាទៅក៏បានសាកសួរមើលអ្នកឯងមានដឹងព័ត៌មានអីទេតាក់ទងទៅនឹងរឿងរ៉ាវផ្សេងល្អខ្លះទេនៅតាមបរទេសស្រុកក្រៅលំនៅឆ្ងាយពួកអ្នកចំនួនទាំង500នាក់នឹងឯងក៏បានក្រាបទូលព្រះរាជាថាអត់មានបានដំណឹងអីទេតែមានដំណឹងថាព្រះពុទ្ធកើតឡើងហើយក្នុងលោកព្រះរាជាក៏ឮថាពុទ្ធោបណ្ណោព្រះពុទ្ធកើតឡើងហើយក្នុងលោកភាំងស្មារតីមកភាំងកើតបេតិទាំង5ព្រឺខ្លួនព្រឺប្រានឆ្អែតហ្មងត្រេកអរសប្បាយចិត្តពេកកើតតាំងពីខនិកាបេតិខតកាបេតិឧបេងគាបេតិអោកន្តិកាបេតិភរណាបេតិទាំង5ហ្នឹងឯងកើតឡើង20ពេកអពេកសបាយរីករាយមកលឺទៅពុទ្ធោបណ្ណោមិនប្រពុតកើតឡើងហើយក្នុងលោកសួរទៀតបើអ្នកឯងនិយាយថាម៉េចមិននិយាយម្ដងទៀតមើលបើព្រះរាជាប្រពុតកើតឡើងហើយក្នុងលោកសួរទៀតបច្ចៈ3ដងព្រះពុទ្ធកើតឡើងហើយក្នុងលោកអូព្រះពុទ្ធកើតឡើងមកសួរដល់4ដងបានច្បាស់ថាអូព្រះពុទ្ធកើតឡើងហើយក្រៅពីព្រះពុទ្ធតើមានអីកើតឡើងក្នុងលោកទេថាមានព្រះធម៌អញ្ចឹងទៀតណាដូចដើមអញ្ចឹងឯងសួរបច្ចៈហើយបច្ចៈទៀតសួររឿងប្រសងទៀតបានដឹងព័ត៌មាននឹងច្បាស់លាស់ទៅក៏សួរពួករាជអាមាត្យទាំងឡាយថាឥឡូវយើងគិតយ៉ាងម៉េចណាព្រះពុទ្ធបានកើតឡើងហើយក្នុងលោកយើងទៅបួសហើយយើងទៅបួសក្នុងសំណាក់ព្រះពុទ្ធហើយអត់វិលទៅព្រះនគរវិញទេចុះរាជអាមាត្យទាំងអស់គ្នាគិតយ៉ាងម៉េចពួករាជអាមាត្យថាបើព្រះអង្គទៅបួសខ្ញុំព្រះអង្គក៏ទៅបួសដែរ1000នាក់ទៅទាំងអស់គ្នាហើយក៏បានព្រះរាជទាននៅទ្រព្យចំនួន300,000កហបណៈដល់អ្នកចំនួននឹងឯងភយាទៅសេជាលិខិតណាគេថាបរិយាតម្រាស់បោះត្រាបងពោកហើយយើងជាព្រះរាជាណាសូមឲ្យព្រះអគ្គមហេសីនៅឯក្រុងកុកដនគរឲ្យនៅរាជសម្បត្តិទ្រព្យប្រមាណជា1000កហប3000កហបណៈហើយ3000កហបណៈដល់អ្នកចំនួនអញ្ចឹងទៅហើយបានព្រះអង្គក៏ចេញទៅបាត់អស់ទៅហើយព្រះនគរហ្នឹងគឺនៅចម្ងាយឆ្ងាយដែរឆ្ងាយពីក្រុងសាវត្ថីប្រហែលជា120យោជន៍ឆ្ងាយពីក្រុងសាវត្ថីដែររាជាទ្រង់ឆ្លងកាត់ស្ទឹងទាំង3ស្ទឹងធំស្ទឹងហ្នឹងជ្រៅស្ទឹងមួយនោះណា4គីឡូ8គីឡូហើយនឹង1យោជន៍ស្ទឹង3ស្ទឹងទី1នោះមានឈ្មោះថាអារវៈបច្ឆាស្ទឹងហ្នឹងមានចម្ងាយឆ្ងាយ3គីឡូវុតស្ទឹងទី1ហ្នឹងហើយឆ្លងផុតពីស្ទឹងទី1ហ្នឹងគឺព្រះរាជានឹងឯងរំលឹកដល់គុណព្រះពុទ្ធអេតិពិសោភគវីអរហង្គហ្នឹងគ្រាន់តែសូត្រអញ្ចឹងទៅគឺ
ផែនទឹកនឹងឯងคล้ายទៅជាផែនថ្មណាដោយជ្រះថ្លាខ្លាំងពេកកើតបៃតិផងអីផងផែនទឹកคล้ายទៅជាផែនថ្មចឹងហើយបសេះជីសេះលើផែនទឹកនឹងឯងសូម្បីតែកញ្ចក់ជើងសេះក៏អត់ប្រឡាក់ទឹកដែរអត់ទៅទឹកដោយទឹកទេទៅផុតស្ទឹងទី1ដល់ស្ទឹងទី2ចឹងសួរថាស្ទឹងទី2ឈ្មោះអីស្ទឹងទី2ហ្នឹងឈ្មោះថានិលពាហៀនិលពាហៀហើយនិលពាហៀហ្នឹងក៏វាមានទឹកនោះជ្រៅទឹកនោះជម្រៅជ្រៅមិនអាចហែលឆ្លងផុតបានទេហើយនឹកដល់គុណព្រះធម៌ចឹងស្វាខាតោភគវតាធម្មោប្រធមព្រះដ៏មានប្រភិយទ្រង់សម្ដែងឲ្យដោយល្អចឹងពិចារណាដល់គុណពធទឹកនឹងคล้ายទៅជាផែនថ្មទៀតយើងជីកកាត់ទៅទៀតទៅដល់ស្ទឹងទី3ឈ្មោះថាចន្ទាភាហ្នឹងក៏គិតដល់លំរឹកដល់គុណប្រសង្ឃឆ្លងផុតទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រមលមើលនៅសត្វលោកដែលគួរត្រាស់ដឹងនិងមិនគួរត្រាស់ដឹងទៀបភ្លឺហ្នឹងស្រាប់តែឃើញមហាកបិណៈព្រមទាំងបរិវារនឹងឯងចូលទៅក្នុងសំណាញ់យានព្រះអង្គទើបព្រះអង្គទ្រង់និមន្តមកចម្ងាយ120យោជន៍មកពីព្រះនគរមកដើម្បីមកទទួលមហាកបិណ្ឌណាដូចជាគេហៅថាស្ដេចផែនដីអញ្ចឹងទៅលេងស្រុកភូមិអញ្ចឹងណាទៅលេងស្រុកមេភូមិហ៎ស្ដេចផែនដីព្រះដែលមានប្រភិយហ្នឹងគឺប្រៀបដូចស្ដេចផែនដីស្ដេចផែនដីធំណាស្ដេចចក្រពត្តិទៀតណាគ្រប់គ្រងអស់មួយចម្ពោះទ្វីបទៅលេងនៅស្រុកតូចជនបទដូច្នោះព្រះអង្គទៅខ្លួនឯងណាមិនធម្មតាទេបនខ្លាំងសម្រាប់ដាប់ព្រះសម្មាសម្ពុទ្ធសន្មតមួយថានាយករដ្ឋមន្ត្រីមកលេងផ្ទះយើងអញ្ចឹងឃើញវាសន្មតអញ្ចឹងណាអាហ្នឹងព្រះអង្គទៅនៅចាំនៅក្រោមដើមជ្រៃនឹងឯងធំផ្សាយព្រះរស្មីមានពណ៌6ខៀវលឿងក្រហមសភ្លេកពណ៌រាយនឹងឯងអញ្ចឹងព្រៃឈើទាំងអស់ហ្នឹងគឺពោពេញទៅដោយរស្មីនឹងវាគ្របដណ្ដប់តាមដើមឈើមេឃឈើបកៀបឈើទាំងអស់គឺពណ៌លឿងទាំងអស់ពណ៌លឿងពេញព្រៃព្រះបាទកបិណៈមហារាជបានឃើញពន្លឺភ្លឺស្វាងពេញព្រៃហ្នឹងក៏ដឹងមកពន្លឺនេះមិនមែនជាពន្លឺមាពន្លឺព្រំពន្លឺទេពពន្លឺនាគគ្រុឌអីទេពន្លឺនេះគឺច្បាស់ជាពន្លឺព្រះដ៏មានប្រភិយឲ្យនាំគ្នាចូលទៅថ្វាយបង្គំចំពោះព្រះអង្គសម្ដែងធម៌ប្រោសក៏បានសម្រេចជាព្រះសតបណៈបុគ្គលទាំងអស់គ្នានិយាយអំពីនាងប្រពន្ធបានឮដំណឹងថាមាននាយពាណិជ្ជចូលមកឲ្យសាកសួរដំណឹងថាមើលលោកនាយអ្នកជំនួញទាំងឡាយពាណិជ្ជករទាំងឡាយមានបានដំណឹងអីទេថាបានដំណឹងណារឿងព្រះរាជាទៅប៊ូហើយផ្ដាំផ្ញើមកឲ្យព្រះនាងម្ចាស់នឹងឯងបរិច្ចាគលុយកាក់ចំនួន1000កហបណៈនឹងដល់យើងខ្ញុំទាំងអស់គ្នា3000កហបណៈពុទ្ធ1000ពធ1000ប្រសង1000ដល់យើងខ្ញុំទាំងអស់គ្នាហើយព្រះនាងអាណោជាទេវីហ្នឹងក៏សាកសួរនឹងឯងថាចុះព្រះរាជាហេតុអីបានជាឲ្យលុយដល់អ្នកឯងច្រើនម្លេះអ្នកឯងបានធ្វើអីដល់ព្រះរាជាក៏បានប្រាប់ដំណើររឿងនឹងឯងរឿងប្រាប់ថាព្រះពុទ្ធឧបណ្ណោធម្មោឧបណ្ណោសង្ឃឧបណ្ណោហ្នឹងប្រាប់ដំណឹងនឹងឯងដល់ព្រះនាងហ្នឹងក៏ដូចព្រះរាជាទៀតអាការៈហ្នឹងគឺដូចគ្នាណាផនភាំងអស់ណាសួរហើយសួរទៀតបានដឹងច្បាស់ដូច្នេះហើយបានហៅស្រីដែលជាភរិយារបស់រាជអាមាត្យទាំង1000នឹងឯងមកប្រជុំគ្នាថាឥឡូវយើងគិតយ៉ាងម៉េចឥឡូវព្រះរាជាទៅបួសហើយព្រះរាជាបានប្រគល់រាជសម្បត្តិឲ្យយើងគ្រប់គ្រងនគរហើយយើងអត់ទទួលយកទេព្រោះការទទួលយកសម្បត្តិរបស់ព្រះរាជាដែលគេបោះបង់ចោលដូច្នេះគឺប្រៀបដូចជាមនុស្សណាលុតជង្គង់ហើយហាមាត់ណាទទួលទឹកមាត់ដែលគេស្ដោះចោលចូលមាត់ខ្លួនឯងដូច្នោះសម្បត្តិនេះយើងអត់ត្រូវការទេណានេះយើងទៅបួសហើយទៅបួសនឹងព្រះរាជាដែលហើយចុះនាងទាំងអស់គ្នាគិតយ៉ាងម៉េចនាងទាំង1000នាក់ជាបរិវារហ្នឹងក៏ថាទៅបួសក៏ទៅចឹងទៅបួសទាំងអស់គ្នាព្រះម៉ែគិតយ៉ាងម៉េចនាងខ្ញុំទាំងអស់គ្នាក៏គិតចឹងដែរទៅបួសទាំងអស់គ្នាទៅណាទៅក៏ដំណើរដូចគ្នានឹងឯងឡើងលើសេះទៅចូលទៅគាល់ព្រះមានប្រភិយណា
ព្រះអង្គដឹងថានាងអណោជាព្រមទាំងបរិវារ1000នាក់ជិះសេះទៅដូច្នោះក៏ព្រះអង្គទ្រង់សម្ដែងឫទ្ធិមិនឲ្យនាងបានឃើញភិក្ខុទាំង5ទាំង1000អង្គនោះទេដល់ពេលបានជ្រះថ្លាអញ្ចឹងទៅពួកភិក្ខុទាំងអស់ហ្នឹងបានបួសហើយកើតទៅជាភិក្ខុអស់ហើយណាទាំង5ទាំង1000នាក់ហ្នឹងហើយព្រះនាងបានចូលទៅក៏បានសួរព្រះសាស្តាថាព្រះអង្គឃើញប្តីខ្ញុំទេថាប្តីនាងនៅក្នុងសំណាក់យើងនឹងឯងណាឥឡូវនាងអង្គុយសិនមកណាស្ដាប់ធម៌សិនមកនាងនឹងបានឃើញប្តីរបស់នាងនៅទីនេះឯងបានព្រះអង្គសម្ដែងធម៌ទេសនាប្រោសនាងព្រមទាំងបរិវារ1000នោះថាបានសម្រេចជាសោតាបនៈបុគ្គលព្រះបាទកបិណថេរៈភិក្ខុព្រមទាំងបរិវារ1000នាក់នឹងបានស្ដាប់ធម៌នឹងបានសម្រេចជាព្រះអរហន្តលុះជាព្រះអរហន្តអស់ទៅហើយបានព្រះអង្គលោកណែរំលាយរិទ្ធនឹងមកវិញមកឲ្យឃើញគ្នាអញ្ចឹងទៅហើយនាងទាំង1000នាក់ហ្នឹងក៏សុំបួសព្រះអង្គទ្រង់នឹកដល់ព្រះនាងឧបលវនាធេរីឲ្យព្រះនាងឧបលវនាធេរីនឹងឯងមកទទួលយកព្រះនាងទាំង1000នាក់ហ្នឹងទៅបួសនៅក្នុងសំណាក់នៃភិក្ខុនៃទៅហើយព្រះអង្គជាមួយនឹងភិក្ខុ1000រូបនោះក៏បានបាត់ពីមាត់ស្ទឹងចន្ទាភានឹងមកប្រកបនៅក្នុងវត្តចេតពុនវិញងមហាកបិណថេរៈតាំងតែពីបួសមកសบายចិត្តណានិយាយទៅមួយម៉ាត់ឧទានវាចាថាអហោសុខੰអហោសុខੰសុខសបាយសុខសបាយសបាយចិត្តសបាយកាយភិក្ខុទាំងឡាយឬមហាកបិណចេះតែបន្លឺសំឡេងឬក៏ឧទានវាចាថាសបាយសបាយស្រួលណាស់សបាយណាស់ស្រួលណាស់សបាយណាស់ដូច្នោះក៏រិះគន់លោកថាទេព្រះមហាថេរៈនេះប្រហែលជាគិតដល់រាជសម្បត្តិដែលខ្លួនធ្លាប់សោយធ្លាប់សុខស្រួលសនុកសបាយហើយបានជាចេះតែគិតថាស្រួលសបាយដូច្នោះបានចូលទៅក្រាបទូលរឿងនោះដល់ព្រះរាមាភិភិឲ្យហៅមហាកបិណមកថាមើលអ្នកឯងហ្នឹងនិយាយថាស្រួលសបាយអហោសុខੰហ្នឹងតើគិតដល់រាជសម្បត្តិណាដែលធ្លាប់សោយរាជឬយ៉ាងណាបានមហាកបិណនឹងថាអត់ទេខ្ញុំព្រះអង្គមិនដែលគិតដល់រាជសម្បត្តិទេរឿងនេះគឺព្រះអង្គជ្រាបច្បាស់ខ្លួនឯងហើយបានព្រះអង្គទ្រង់ថាសម្ដែងថាកូនរបស់យើងតថាគតមិននិឧទានវាចាឬក៏បន្លឺវាចានឹកដល់រាជសម្បត្តិនោះទេតាមពិតទៅគឺនឹកដល់ធម៌ណាព្រោះថាកាលពីនៅជាព្រះរាជានេះគឺមានភារៈច្រើនមានការងារច្រើនរវល់ច្រើនអត់បានសម្រាប់បានឈប់បានឈរទេណានោះរិទ្ធធម្មការងាររិទ្ធច្រើនឥឡូវបានបួសអស់ការងារគឺសប្បាយចិត្តហ្នឹងហើយសប្បាយនៅត្រង់ហ្នឹងឯងហើយបានជាឧទានឬក៏បន្លឺនៅវាចាថាអហោសុខੰចុងបញ្ចប់នៃអនុសន្ធិព្រះអង្គទ្រង់ត្រាស់សម្ដែងថាធម្មបៃតិសុខੰសេតិវបសន្នេនចេតសាអរិយបវេទិតេធម្មេសតិរមតិបណ្ឌិតោធម្មបៃតិសុខੰសេតិវបសន្នេនចេតសាបុគ្គលមានចិត្តជ្រះថ្លាស្អាតផឹកនៅជាអ្នកផឹកនៅធម៌តែងដេកជាសុខទាំងពាក្យថាផឹកនៅធម៌កន្លែងនេះគឺមិនមែនផឹកធម៌ដោយផឹកទឹកថ្នោតដោយផឹកនេះនោះទេដោយផឹកទឹកទេมันអាចផឹកអញ្ចឹងទេផឹកនៃធម៌នៅកន្លែងនេះគឺបានដល់ពលត្រូវនៅនពលោកតរៈធម៌ទាំង9គឺមគ្គ4ផល4និងនិព្វាន1ដោយនាមកាយហើយធ្វើឲ្យច្បាស់ដោយអារម្មណ៍រួចហើយចាក់ធ្លុះដោយអរិយសច្ចទាំង4គឺទុក្ខសច្ចសមុទយសច្ចនិរោធសច្ចនិងមគ្គសច្ចមានការកំណត់ដឹងនិងការចាក់ធ្លុះជាដើមអានេះទៅឈ្មោះថាផឹកនៅធម៌គឺផឹកនៅធម៌ហ្នឹងមានន័យថាបានសម្រេចធម៌មិនមែនផឹកធម៌ហ្នឹងដោយផឹកទឹកនឹងទេវបសន្នេនចេតសាហ្នឹងលោកកែថាចិត្តមានចិត្តស្អាតមានចិត្តថ្លាចិត្តថ្លាកន្លែងនេះគឺគ្មាននិរូបកិលេសាគឺអត់មានកិលេស
អត់មានកិលេសគឺចិត្តស្អាតអត់កិលេសអត់រាគៈទោសៈមោហៈចឹងទៅអរិយបវេទិតេធម្មេធម៌ដែលព្រះអរិយទាំងឡាយបានប្រកាសហើយកន្លែងនេះលោកកែថាធម៌ដែលព្រះអរិយបានប្រកាសហើយនោះបានដល់សត្តៈទាំងសវរៈពោធិបក្កយធម៌37គឺមានន័យថាធម៌ដែលជាគ្រឿងត្រាស់ដឹងវាមាន37វាមានសមបទាន4អធិបាតធម៌4សតិប្បដ្ឋាន4ពលៈ5ឥន្ទ្រី5ពុជើង7និងអថង្គិកមៈប្រកបដោយអង្គ8នេះឯងគឺធម៌ជាគ្រឿងត្រាស់ដឹងសតិប្បដ្ឋាន4គឺកាយានុបស្សនាសតិប្បដ្ឋានាវេទនានុបស្សនាសតិប្បដ្ឋានាចិត្តានុបស្សនាសតិប្បដ្ឋានាធម្មានុបស្សនាសតិប្បដ្ឋានានេះគឺសតិប្បដ្ឋាន4សមបទាន4នឹងគឺសង្វរៈប្រធានអ្នកបហានប្រធានអ្នកភាវនាប្រធានអ្នកអនុរខណាប្រធានអ្នកអញ្ចឹងទៅអានឹងគឺសមបទាន4អធិបាត4ហ្នឹងគឺឆន្ទៈវិរិយៈចិត្តវិមង្សាឥន្ទ្រី5ហ្នឹងគឺសទ្ធាសទ្ធិនព្រិយ៉ាងវិរិយិនព្រិយ៉ាងសតិនព្រិយ៉ាងសមាធិនព្រិយ៉ាងបញ្ញិនព្រិយ៉ាងហ្នឹងឯងសទ្ធា5ពលៈ5ពោឈៀង7ហ្នឹងគឺសតិពោឈៀងកៈធម្មវិជ្ជយៈពោឈៀងកៈវិរិយៈពោឈៀងកៈបស្សទ្ធិពោឈៀងកៈសមាធិពោឈៀងកៈឧបេខាពោឈៀងកៈអាហ្នឹងពោឈៀងមាន7ធម៌ដែលជាគ្រឿងត្រាស់ដឹងមាន7មានសតិមានប្រាជ្ញាសតិបញ្ញានៅក្នុងមានសតិហើយមានបញ្ញាទៀតតែកាលណាមានសតិអត់បញ្ញាក៏វាគិតអីអត់ចេញមានសតិហើយមានបញ្ញាអរិយមគ្គមានអង្គ8ហ្នឹងតាំងពីសមាទិដ្ឋិសមាសង្កប្បៈរហូតដល់សមាអាជីវៈទី5ហ្នឹងទី6សមាវាយាមៈទី7សមាសតិទី8សមាសមាធិអញ្ចឹងទៅនេះគឺជាធម៌ដែលព្រះអរិយទ្រង់ប្រកាសហើយអរិយបវេទិតេធម្មេធម៌ដែលព្រះអរិយបានត្រាស់ដឹងហើយសតិរមតិបណ្ឌិតនេះគឺបណ្ឌិតទាំងឡាយតែងត្រេកអរនៅក្នុងធម៌ហ្នឹងនៅក្នុងឥន្ទ្រី5នៅក្នុងពលៈ5សតិប្បដ្ឋាន4នឹងឯងនេះគឺរឿងរ៉ាវទី4ចប់ប៉ុណ្ណេះចង់បញ្ចប់នៃវធទេសនានេះគឺមហាជនបានសម្រេចអរិយមគ្គអរិយផលច្រើនគ្នារឿងទី4នៅក្នុងធម្មបទភាគ4បណ្ឌិតវគ្គទី6ចប់ត្រឹមប៉ុណ្ណេះ